ហើយក៏មានពាក្យចាមអារម្មណ៍ខ្លះទាក់ទងទៅនឹងអ្នកនាងសុគន្ធនិសាថានអ្នកនាងនឹងត្រូវនៅស្រុកគេជាមួយនឹងស្វាមីរួចហើយ
Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីឆានែលខ្ញុំជាបន្តទៀតនៅក្នុងពេលនេះចានែលខ្ញុំក៏សូមអញ្ជើញជាមួយនឹងពលរដ្ឋជាតិដែលតេតតងទៅនឹងតារាសិល្បៈរបស់យើងចំនួន2ឌួងគឺអ្នកនាងមាសសុកសុភានិងអ្នកនាងសុគន្ធិសាតែត្រឹមប៉ុណ្ណេះចាសូមកុំភ្លេចចុចចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពីឆានែលខ្ញុំជាបន្តទៀតនៅក្នុងពេលនេះចានែលខ្ញុំក៏សូមអរគុណសូមជម្រាបលា